គាត់គឺជាស្ថាបត្យករនៃគ្រោះមហន្តរាយដ៏ធំបំផុតដែលពិភពលោកមិនធ្លាប់បានឃើញគាត់ចំណាយពេលរាប់ម៉ោងនៅមុខកញ្ចក់ដើម្បីរិះរកល្បិចក្នុងការធ្វើសង្គ្រាមនិងយកឈ្នះប៉ុន្តែទោះជាយ៉ាងណាសង្គ្រាមបានធ្វើឲ្យមានការឈឺចាប់និងបង្ហូរឈាមសម្លាប់មនុស្សចារនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិនៅក្នុងរបបណាស៊ីគេបានរកឃើញថាមានការបង្កើតនិងការកែច្នៃអាវុធទំនើបទំនើបមួយចំនួនដែលពិភពលោកមានការភ្ញាក់ផ្អើលហើយបានកប់ទុកនៅក្នុងឃ្លាំងដែលគេបានរកឃើញដូច្នេះនេះគឺជាការបង្កើតដ៏អស្ចារ្យពីណាស៊ីចង់ដឹងថាមានអ្វីខ្លះទៅទស្សនាទាំងអស់គ្នាផឺវីទីនឬក៏ថ្នាំរំញោចអារម្មណ៍ទាហានចាប់តាំងពីសង្គ្រាមកើតឡើងហ៊ីតឃ្លែរហាក់ដូចជាបានដឹងថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងភាពដ៏លំបាកបន្ទាប់ពីគេអស់ជំរឿសក្នុងការស្វែងរកទាហានដែលមានកម្លាំងដូច្នេះជំរឿសចុងក្រោយគឺមានតែយកថ្នាំផឺវីទីនដែលថ្នាំនេះត្រូវបានផ្សំចេញពីប្រភេទថ្នាំមេតាមហ្វេតាមីនដែលវាគឺជាប្រភេទថ្នាំញៀននៅពេលដែលទាហានប្រើប្រាស់ថ្នាំនេះទៅពួកគេនឹងមានកម្លាំងមិនងងុយគេងហើយអាចប្រយុទ្ធបន្តទៀតបានប៉ុន្តែទោះជាយ៉ាងណាវាគឺជារឿងដែលអាក្រក់បំផុតថ្នាំនេះត្រូវបានគេដឹងថាគឺអនុញ្ញាតឲ្យប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងកងកម្លាំងទាហានរបស់ណាស៊ីបន្ទាប់ពីសង្គ្រាមទាហានជាច្រើនគឺមានសុខភាពធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរដោយអ្នកខ្លះត្រូវបានស្លាប់ដោយសារតែសុខភាពខ្សោយហើយអ្នកខ្លះទៀតត្រូវរងការញៀនថ្នាំអស់រយៈពេលជាច្រើនឆ្នាំដូច្នេះតើនេះគឺជាល្បិចដ៏ល្អឬមួយក៏ជាល្បិចដ៏ស្មោកគ្រោកដែលបង្ខំឲ្យទាហានប្រើប្រាស់ថ្នាំញៀនដើម្បីឲ្យពួកគេមានកម្លាំងនិងមិនងុយគេងក្នុងការប្រយុទ្ធតតាំងជាមួយនឹងសត្រូវម៉ាស៊ីនទំនាក់ទំនង Enigma ឬក៏លេខកូដសម្ងាត់សង្គ្រាមម៉ាស៊ីន Enigma ដែលជាការច្នៃប្រឌិតដ៏អស្ចារ្យមួយដែលត្រូវបានបង្កើតឡើងដោយប្រទេសអាល្លឺម៉ង់ត្រូវបានរចនាដើម្បីបញ្ជូនសារសម្ងាត់កម្ពូបង្កើតឡើងដោយវិស្វករជំនឿអាល្លឺម៉ង់ Arthur Siras នៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី1ម៉ាស៊ីនបានក្លាយទៅជាធាតុផ្សំនៃយោធាអាល្លឺម៉ង់នៅក្នុងអំឡុងសង្គ្រាមលោកលើកទី2វាបានផ្ដល់នូវមធ្យោបាយទំនាក់ទំនងដែលមានសមត្ថភាពបំផុតរវាងកងទ័ពនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហ៊ីតឃ្លែរទោះជាយ៉ាងណាសត្រូវមិនអាចព្យាយាមក្នុងការជ្រៀតចូលឬក៏បំបែកកូដសម្ងាត់នៅក្នុងម៉ាស៊ីននេះដើម្បីស្ដាប់ពីសារសម្ងាត់បានឡើយវាបានបង្ហាញអំពីភាពអស្ចារ្យនិងភាពជឿនលឿននៃបច្ចេកវិទ្យាទំនើបនៃប្រព័ន្ធកុំព្យូទ័រហើយបច្ចុប្បន្ននេះគេនៅតែអភិវឌ្ឍនិងយកគំរូទៅតាមម៉ាស៊ីន Enigma នេះដើម្បីឲ្យមានសុវត្ថិភាពខ្លាំងនៅលើបណ្ដាញអ៊ីនធឺណិតផងដែរនាវាមុជទឹកអេលិចត្រូបតរបស់ណាស៊ីនេះគឺជានាវាដ៏អស្ចារ្យដែលត្រូវបានបង្កើតឡើងដំបូងគេដោយណាស៊ីវាគឺជានាវាអេលិចត្រូបតរបស់ណាស៊ីដែលគឺជាទូកអគ្គិសនីដែលរចនាឡើងនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2នាវានេះគឺមានសមត្ថភាពក្នុងការមុជចុះទៅក្រោមទឹកបានរយៈពេលយូរដោយណាស៊ីមើលឃើញថាបើសិនជាពួកគេចំណាយពេលក្នុងការល្បាតនៅលើផ្ទៃមហាសមុទ្រយូរពេកវាគឺរឿងមិនល្អនោះទេដូច្នេះហើយនេះគឺជានាវាអេលិចត្រូបតខ្នាតតូចដែលអាចដាក់មនុស្សបានប្រហែលជា4ទៅ5នាក់ដែលពួកគេអាចបញ្ចូលថ្មនៅលើទូកនេះបានហើយអាចមុជចុះទៅក្នុងផ្ទៃបាតសមុទ្រនៅរយៈពេលបានច្រើនថ្ងៃថែមទៀតផងគេបានបញ្ចូលថ្មវាយ៉ាងច្រើនដែលវាមានសមត្ថភាពក្នុងការនៅក្រោមផ្ទៃទឹកបានយូរ
ហើយធ្វើការល្បាតដោយជោគជ័យដូចជាការបំបាំងកាយនៅក្រោមផ្ទៃទឹកផងដែរដូច្នេះគេមិនអាចរកឃើញនោះទេបើសិនជាត្រូវការឡើងមកលើនោះគឺវានឹងហក់ឡើងមកលើវិញភ្លាមៗដែលប្រើរយៈពេលតែប៉ុន្មាននាទីតែប៉ុណ្ណោះវាពិតជាមានល្បឿនលឿនហើយពិតជាអស្ចារ្យវាគឺជារឿងដ៏អស្ចារ្យបំផុតហើយជានាវាដែលបានបង្កើតឡើងដោយពួកណាស៊ីមានភាពទំនើបខ្លាំងដែលអាចនៅក្រោមផ្ទៃបាតសមុទ្របានភាពជឿនលឿននៃវិទ្យាសាស្ត្រវេជ្ជសាស្ត្រពេទ្យរបស់ណាស៊ីវាគឺជារឿងដែលគួរឲ្យកោតសរសើរដែលក្រុមណាស៊ីបានបង្កើតឲ្យមានភាពទូលំទូលាយក្នុងការព្យាបាលមនុស្សដែលបាក់ឆ្អឹងនៅអំឡុងសង្គ្រាមលោកលើកទី2គេបានរកឃើញវិធីសាស្ត្រក្នុងការព្យាបាលសម្រាប់ទាហានដែលរងរបួសដោយការបាក់ឆ្អឹងជើងបាក់ឆ្អឹងភ្លៅជាដើមឬក៏បាក់ឆ្អឹងដៃហើយពួកគេបានត្រឡប់មកវិញនិងបន្តភារកិច្ចរបស់ពួកគេក្នុងការធ្វើសង្គ្រាមវាពិតជាអស្ចារ្យខ្លាំងពិតមែនដែលណាស៊ីព្យាយាមក្នុងការកែច្នៃទាហានរបស់ខ្លួនឯងឲ្យមានភាពអស្ចារ្យបន្ទាប់ពីមានរបួសបាក់ដៃបាក់ជើងវាគឺជាដំបងមួយដែលត្រូវបានគេស្គាល់ថាត្រូវបានផលិតចេញពីទីតានីញោមឬក៏ដៃអ៊ីណុកដោយការព្យាបាលនោះគឺពិតជាមានភាពលឿនហើយរហ័សដោយជឿជាក់ថាប្រើរយៈពេលត្រឹមតែ2ទៅ3សប្តាហ៍តែប៉ុណ្ណោះទាហានដែលបាក់ឆ្អឹងដោយរងរបួសក្នុងការធ្វើសង្គ្រាមនោះនឹងត្រឡប់មកដោយដើមវិញគេនឹងដាក់ដែកមួយនោះចូលទៅក្នុងប្រឡោះនៃឆ្អឹងរបស់អ្នកដែលបាក់ហើយបន្ទាប់មកចាប់វាជាប់ជាមួយនឹងឆ្អឹងហើយប្រើរយៈពេល2 3សប្តាហ៍ដែលអាចធ្វើឲ្យពួកគេមានភាពរឹងមាំហើយបន្ទាប់មកអាចងើបបើបានវិញហើយនឹងបន្តភារកិច្ចក្នុងការធ្វើសង្គ្រាមវាពិតជាមិនគួរឲ្យជឿពិតមែនវិធីសាស្ត្រនេះបានធ្វើឲ្យមានភាពជឿនលឿនរហូតមកដល់ពេលបច្ចុប្បន្នដែលបានរកឃើញដោយក្រុមណាស៊ីហើយវាពិតជាអស្ចារ្យខ្លាំងពិតមែនសម្រាប់វិទ្យាសាស្ត្រពេទ្យនៅពេលបច្ចុប្បន្ននេះបានកែច្នៃវាឲ្យកាន់តែមានភាពជឿនលឿនខ្លាំងក្នុងការព្យាបាលមនុស្សដែលបានបាក់ដៃឬក៏បាក់ឆ្អឹងនៅត្រង់ចំណុចណាការបង្កើតឲ្យមានប្រព័ន្ធផ្សព្វផ្សាយដំបូងដោយក្រុមណាស៊ីទោះបីជាទូរទស្សន៍ត្រូវបានកើតមុនក៏ដោយប៉ុន្តែការបង្កើតឲ្យមានប្រព័ន្ធផ្សព្វផ្សាយនៅតាមទូរទស្សន៍នេះគឺត្រូវបានបង្កើតឡើងដោយក្រុមណាស៊ីនិយមវាពិតជារឿងដ៏អស្ចារ្យដើម្បីឃោសនានៅណាស៊ីនិយមឲ្យកាន់តែខ្លាំងក្លានិងមានឥទ្ធិពលខ្លាំងនៅក្នុងប្រទេសអាល្លឺម៉ង់គេបានដាក់ទូរទស្សន៍ចំនួនប្រហែលជា 10,000 ទូរទស្សន៍នៅក្នុងប្រទេសអាល្លឺម៉ង់ដើម្បីផ្សព្វផ្សាយអំពីណាស៊ីនិងគោលនយោបាយហើយនឹងការដឹកនាំផ្សេងៗជាច្រើនទាក់ទងនឹងណាស៊ីវាគឺជាទូរទស្សន៍សាធារណៈដាក់នៅទីសាធារណៈដែលមនុស្សជាច្រើនអាចមើលឃើញបានយ៉ាងច្បាស់និងស្ដាប់ឮសំឡេងបានយ៉ាងច្បាស់ផងដែរវាពិតជារឿងដ៏គួរភ្ញាក់ផ្អើលពិតមែនដែលណាស៊ីរកឃើញវិធីដើម្បីពង្រីកវិសាលភាពបាក់របស់ខ្លួនឲ្យកាន់តែខ្លាំងក្លានិងមានអំណាចខ្លាំងនៅក្នុងប្រទេសអាល្លឺម៉ង់តែនេះគឺជាអ្វីដែលណាស៊ីចង់បានហើយទីបំផុតណាស៊ីអាចសម្រេចបានគោលការណ៍របស់ខ្លួនឯងដែរឬទេឥឡូវយើងចូលមកកាន់ប្រធានបទរបស់យើងនេះគឺជារូបភាពដ៏អស្ចារ្យនិងគួរឲ្យចាប់អារម្មណ៍រូបថតនេះត្រូវបានបង្ហាញការច្នៃប្រឌិតសម្ងាត់បំផុតមួយនៅក្នុងចំណោមការច្នៃប្រឌិតរបស់ណាស៊ីគំរូដើមរបស់វាគឺ Flying Saucer មនុស្សអាចជិះបានពី3នាក់ហើយដឹងថាត្រូវបានបង្កើតឡើងនៅអំឡុងសង្គ្រាមលោកលើកទី2ដោយសារតែណាស៊ីបានវិនិយោគយ៉ាងច្រើននៅក្នុងបច្ចេកវិទ្យាអាកាសចរពិសោធន៍អាថ៌កំបាំងនេះយានដែលគេស្គាល់ថា Hope ត្រូវបានបង្កើតឡើងនៅក្នុងគោលបំណងដើម្បីសម្រេចបាននូវឧត្តមភាពពីលើអាកាសនេះគឺជារឿងដ៏អស្ចារ្យបំផុតដែលណាស៊ីបង្កើតវាដែលមានរូបរាងប្រហាក់ប្រហែលទៅនឹងថាហោះនោះអាចនឹងគិតថាជាថាហោះបើសិនជាវាហោះឡើងទៅលើមេឃខ្ពស់វិញនោះ
ន្តហោះទម្លាក់គ្រាប់បែករបស់ណាស៊ីវាគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលបំផុតដែលបានបង្កើតយន្តហោះនេះដែលមានឈ្មោះថា Houten Ho 229វាគឺជាយន្តហោះទម្លាក់គ្រាប់បែកធុនស្រាលដែលត្រូវបានបង្កើតឡើងទោះជាយ៉ាងណាយន្តហោះនេះគឺមានសមត្ថភាពអស្ចារ្យមិនគួរឲ្យជឿផងដែរដែលវាអាចដឹកគ្រាប់បែកជាង 2,200 ផោនឬស្មើទៅនឹង997គីឡូក្រាមដែលអាចបើកបរនៅក្នុងល្បឿនឈានរហូតទៅដល់620ម៉ាយនៅក្នុង1ម៉ោងឬស្មើទៅនឹង997គីឡូម៉ែត្រនៅក្នុង1ម៉ោងវាពិតជាលឿនហើយអាចគេចពីរ៉ាដារបស់សត្រូវចូលទៅក្នុងទឹកដីរបស់សត្រូវធ្វើការវាយប្រហារបានលក្ខណៈពិសេសនៃការរចនាស្លាបហោះហើរលើអាកាសដែលអនុញ្ញាតឲ្យវាគេចពីរ៉ាដានឹងការរកឃើញនឹងការជ្រៀតចូលទៅទឹកដីរបស់សត្រូវការរចនាប្រកបដោយភាពច្នៃប្រឌិតរបស់វិស្វកម្មដ៏អស្ចារ្យដែលបង្ហាញពីសក្តានុពលនៃបច្ចេកវិទ្យាបំងកាយនៅក្នុងសង្គ្រាមពីលើអាកាសវាពិតជារឿងដ៏អស្ចារ្យដែលពួកគេធ្វើវាបានហើយនេះគឺជាអ្វីដែលណាស៊ីបានធ្វើសម្រាប់សង្គ្រាមហើយព្យាយាមយកឈ្នះប៉ុន្តែទោះជាយ៉ាងណាវានៅតែមិនអាចជោគជ័យនៅក្នុងការគិតចង់ខ្លាចទៅជាមហាអំណាចពិភពលោក